ថ្ងៃនេះផងដែរនាងខ្ញុំនឹងបង្ហាញពីរបៀបខត្រីរស់ជាមួយម្ទេងគឺខរបៀបហលតែនេះគឺជាត្រីដែលក្លាសេកកព្រោះឯនៅទីនេះគឺអត់មានត្រីស្រស់ដូចនៅស្រុកខ្មែរទេដូច្នេះចឹងបងប្អូនដែលនៅបរទេសគឺអាចយកត្រីនេះមកធ្វើបាននៅលក់មានលក់នៅគ្រប់ម៉ាត់អាស៊ីហើយខ្ញុំនឹងធ្វើរបៀបខធ្វើម៉េចកុំឲ្យវាឆ្អាព្រោះអីត្រីខដែលធ្វើពីត្រី class A អញ្ចឹងគឺភាគច្រើនតខអត់ត្រូវគឺវាឆ្អាបញ៉ាំអត់កើតហ្មងហើយថ្ងៃនេះខ្ញុំនឹងធ្វើធ្វើម៉េចថាឲ្យវាកុំឲ្យឆ្អាបថ្ងៃថ្ងៃនេះនេះតែងនៅម៉ាដាស៊ីចំនួនវាប្រហែលជា450ក្រាម4ខាំកន្លះថ្ងៃឥឡូវយកត្រីនេះយកទៅលាងឲ្យស្អាតលាងជាមួយទឹកអំបិលមួយមួយអំបិលហើយនឹងទឹកខ្មេះឲ្យស្អាតកោសវាឲ្យស្អាតណាហើយនេះផងដែរគឺត្រីនាងខ្ញុំលាងស្អាតហើយនៅពេលលាងវាស្អាតហើយទុកវាឲ្យស្រស់ទឹកមែនតែនកុំឲ្យវានៅទឹកបើសិនជាវានៅទឹកគឺធ្វើទៅវាខទៅវាឆ្អាបណាឥឡូវយកត្រីនេះយកមកលាយគ្រឿងផ្ដាំប្រឡាក់ត្រីគឺត្រូវមានស្ករស្ករនេះគឺស្ករពណ៌លឿងមិនមែនស្ករសណាបើសិនជាមានស្ករសក៏ប្រើស្ករសទៅតែប្រើស្ករលឿងនេះគឺធ្វើឲ្យត្រីខយើងវាឆ្ងាញ់ជាងស្ករពណ៌សណាឥឡូវប្រើវាមកសុភាបាយពេញណាទឹកត្រីត្រូវប្រើទឹកត្រីកុំប្រៃខ្លាំងពេកប្រើទឹកត្រីឆ្ងាញ់ទៅខឆ្ងាញ់ចំនួន3ស្លាបព្រាបាយហើយនេះគឺជាម្ទេសចិញ្ច្រាំម្ទេសនេះអត់សូវហឹរទេម្ទេសប្រើតាមចំណុំចំណោចិត្តបើសិនជាចូលចិត្តហឹរដាក់ច្រើនទៅបើសិនជាមិនចូលចិត្តហឹរបន្ថយតែម្ទេសនេះរបស់ខ្ញុំនឹងគឺអត់ហឹរទេខ្ញុំប្រើរៀងច្រើនតិចហើយបើសិនជាបងប្អូនប្រើម្ទេសហឹរខ្លាំងអាហ្នឹងប្រើតិចជាងហ្នឹងហើយព្រោះអីខ្លាចហឹរពេកញ៉ាំអត់កើតណាឥឡូវត្រូវប្រើមួយស្លាបព្រាបាយប្រើទឹកម្ទេសដើម្បីឲ្យវាមានពណ៌ស្អាតទៅពេលខទៅហើយនឹងឲ្យវារៀងហិលហិលតិចឆ្ងាញ់ប្រើមួយស្លាបព្រាបាយដែរបើចង់ប្រើតិចជាងហ្នឹងក៏បានព្រោះអីខ្លាចប្រើប៉ះចំហិលទៅវាហិលខ្លាំងពេកញ៉ាំអត់កើតណាប្រើប៉ុណ្ណឹងឯនេះគឺជាម្រេចប្រើតាមការចុចចូលចិត្តបើសិនជាចូលចិត្តហិលខ្លាំងដាក់ច្រើនទៅតែឥឡូវនេះខ្ញុំដាក់តែកន្លះសភាកាហ្វេទេនេះគឺជាប្រេងឆាបើសិនជាមានប្រេងបំពងខ្ទឹមសនៅសល់ប្រេងហ្នឹងយកមកធ្វើកាន់តែឆ្ងាញ់ពួកអីវាមានក្លិនឈ្ងុយវាកាត់បន្ថយភាពឆ្អាបឲ្យត្រីទៀតអញ្ចឹងប្រើប្រេងដែលបំពងខ្ទឹមសទៅឆ្ងាញ់ជាងតែឥឡូវនេះខ្ញុំអត់មានខ្ញុំប្រើប្រេងធម្មតាប្រើចំនួន2ស្លាបព្រាបាយនៅពេលលាយគ្រឿងដាក់ចូលនៅក្នុងត្រីរួចហើយច្របល់គ្រឿងជាមួយត្រីនេះឲ្យសព្វមែនទែនប្រឡាក់វាក្នុងរយៈពេល20ទៅ30នាទីឲ្យវាចូលជាតិល្អបើសិនជាប្រឡាក់តិចពេកគ្រឿងហើយនឹងជាមួយត្រីនឹងវាអត់ចូលជាតិទេខវាអត់សូវឆ្ងាញ់ទេណាធ្វើម៉េចប្រឡាក់វាឲ្យតិចបំផុតគឺ20នាទីដើម្បីឲ្យវាចូលជាតិល្អឥឡូវចាប់ផ្ដើមមកធ្វើចិញ្ច្រាំខ្ទឹមក្រហមនៃនឹងខ្ទឹមសខ្ទឹមក្រហមប្រើចំនួន30ក្រាមចិញ្ច្រាំវារៀងម៉ត់បន្តិចទៅ
ក្ហមគឺចិញ្ច្រាំប្រហែលជាប៉ុណ្្នឹងទៅល្មមហើយកុំចិញ្ច្រាំមាត់ជ្រុលពេកគឺធ្វើទៅអត់ឆ្ងាញ់ទេចិញ្ច្រាំខ្ទឹមសគឺប្រើ3កំពឹសស្មើនឹង20ក្រាមគឺចិញ្ច្រាំវាឲ្យមាត់ល្មមខ្ទឹមសគឺចិញ្ច្រាំប្រហែលប៉ុណ្្នឹងទៅល្មមហើយកុំឲ្យធំពេកក៏កុំឲ្យល្អិតពេកខ្ទឹមសហើយនឹងខ្ទឹមក្រហមគឺចិញ្ច្រាំរួចហើយឥឡូវយកវាមួយមុខពាក់កណ្ដាលដាក់ទៅក្នុងត្រីដែលប្រឡាក់ហ្នឹងណាទុកពាក់កណ្ដាលដើម្បីយើងខពេលយើងខយើងដាក់ចូលប្រឡាក់ត្រីហើយជាមួយខ្ទឹមហើយនឹងខ្ទឹមក្រហមចូលគ្នាឲ្យសព្វហើយរួចហើយនៅពេលដែលលាយសព្វហើយទុកវាធ្វើម៉េចឲ្យបានកន្លះម៉ោងហើយណាប្រឡាក់វាអញ្ចឹងទៅវាចូលជាតិគ្រឿងនឹងត្រីហើយជាមួយគ្រឿងចូលគ្នាខទៅវាចូលជាតិឆ្ងាញ់ល្អប្រឡាក់ឲ្យសព្វទៅហើយទុកចោល30នាទីត្រីក្រោយបានប្រឡាក់30នាទីចាប់ផ្ដើមយកត្រីមកខបើកភ្លើងល្មមចាប់ផ្ដើមកូរស្ករដើម្បីធ្វើស៊ីអ៊ីវខាប់ដើម្បីខទៅវាឡើងពណ៌ស្អាតគឺត្រូវប្រើទឹកចំនួន3ស្លាបព្រាបាយចូលបន្ទាប់មកដាក់ស្ករពណ៌ក្រហមទៅពណ៌លឿងដាក់ចូល2ស្លាបព្រាបាយបន្ទាប់មកកូរស្ករនេះឲ្យវាអលែងតិចទៅហើយទុកវាចោលតាមស្រួលឲ្យវាក្រហមនៅពេលកូរស្ករត្រូវយកចង្កឹះឬក៏ស្លាបព្រាកោវាម្ដងមកកាលឲ្យវាក្រហមស្មើល្អទុកតតែវាឡើងក្រហមនៅដែលពណ៌ដែលយើងពេញចិត្តតែកុំទុកវាខ្មៅពេកវាអាចលវិញបានឥឡូវពណ៌វាចាប់ផ្ដើមក្រហមល្អហើយឥឡូវចាក់ប្រេងចូលគឺចាក់ប្រេងចំនួន2ទៅ2ស្លាបព្រាកន្លះរួចហើយកូរវាឲ្យស្មើទៅនៅពេលនោះប្រើភ្លើងឲ្យតូចណាកុំប្រើភ្លើងខ្លាំងបើប្រើភ្លើងខ្លាំងគឺវាអាចខ្លោចចាក់ខ្ទឹមក្រហមឲ្យជាមួយខ្ទឹមសចូលរួចហើយឆាវាបន្តិចទៅឆាបែបនេះឲ្យវាឈ្ងុយចាំដាក់ត្រីចូលនៅពេលឆាខ្ទឹមម្ទេសរួចហើយដាក់ត្រីចូលគ្រឿងដែលប្រឡាក់ត្រីនេះជុំអាចទាន់ដាក់ចូលតិចតិចបានដាក់ទុកវាមួយឡែកសិននេះវាអត់ទាន់ឆ្អិនអញ្ចឹងយើងអាចប្រែវាបានប្រែវាដើម្បីឲ្យវាមានពណ៌ស្មើស្អាតណាហើយភ្លើងគឺដាក់ភ្លើងកណ្ដាលកុំដាក់ភ្លើងខ្លាំងពេកវាខ្លោចទៅពេលនឹងពួកវាអត់ទាន់មានចេញទឹកមកពីត្រីដាក់ភ្លើងកណ្ដាលបានហើយហើយយើងប្រែវាទៅដាក់វាប្រែតិចតិចទៅដើម្បីឲ្យវានេះបើសិនជាត្រីនឹងឆ្អិនហើយប្រែកើតណាបងប្អូនវាអាចបែកណាអញ្ចឹងត្រីវានៅឆៅយើងប្រែទៅប្រែអញ្ចឹងដើម្បីឲ្យវាពណ៌វាស្អាតដាក់
ចូលខបាន5នាទីហើយឥឡូវអាទឹកដែរទឹកដែរនៅសល់នេះលាយត្រីនោះចាក់វាចូលអស់នៅពេលដាក់ចាក់គ្រឿងដែរដែលនៅសល់នោះចូលហើយគុំត្រឡប់វាទៀតទៅត្រឡប់វាទៀតទៅឥឡូវត្រីចាប់ផ្ដើមនេះហើយវាឆ្អិនហ្នឹងណាឥឡូវយើងយកកម្រខពីដាក់ភ្លើងតូចតូចមែនតែនហើយដាក់ចំនួន10នាទីចោលសិនណាអូនេះគឺអត់ប្រើទឹកទេព្រោះអីថៃខ្លះទេបើមិនសិនចាំប្រើទឹកទៅគឺវាអាចឆ្អាបណាយើងប្រើខរបៀបអញ្ចឹងវាអត់ឆ្អាបហើយខពីចំនួន10នាទីចោលដាក់ភ្លើងឲ្យតូចឥឡូវត្រីក្រោយខបាន10នាទីហើយគឺវាមានសភាពបែបនេះត្រីនោះវាបានឆ្អិនតិចហើយហើយវាអត់ពណ៌វាស្អាតតិចហើយវាថ្នមថ្នមហើយវាថ្នមថ្នមមកគុំប្រើវាខ្លាំងពេកវាបែកនៅពេលខខវាប្រើវាហើយអញ្ចឹងណាឥឡូវខវាថែម10នាទីទៀតដើម្បីឲ្យវាឆ្អិនមែនតែនដាក់ភ្លើងឲ្យតូចមែនតែនមិនដាក់ភ្លើងខ្លាំងព្រោះអីអានេះឆ្នាំងថ្មអាឆ្នាំងថ្មវាអត់ដូចឆ្នាំងនេះទេវាក្តៅខ្លាំងក្តៅងំណាគ្រប់វាចំនួន10នាទីទៀតហើយខខបានថែម10នាទីទៀតហើយឥឡូវបើកវាមើលឥឡូវវាឃើញសភាពបែបនេះគឺវាមានន័យថាឆ្អិនហើយឥឡូវដាក់ប៊ីចេងចូលទៅក្នុងហ្នឹងបើសិនជាអត់ញ៉ាំប៊ីចេងទេប្រើម្សៅសុបតែខត្រូវប្រើប៊ីចេងបានឆ្ងាញ់បើប្រើម្សៅសុបអត់សូវឆ្ងាញ់ទេជិះយើងយូរយូរញ៉ាំម្ដងយើងញ៉ាំទឹកដាក់អីឯងប៊ីចេងនេះខ្ញុំប្រើចំនួន1/3នៃស្ពាកាហ្វេតែតិចអត់ប្រើច្រើនអញ្ចឹងណាអត់អីឯងហើយវាអញ្ចឹងណាហើយដាក់វាអញ្ចឹងហើយប្រហែលជា1នាទីទៀតបិទភ្លើងគឺញ៉ាំបានហើយហើយគ្រឿងសំថែមថយតាមចំណងចំណូលចិត្តមិនខ្វះខាតអីត្រង់ណាថែមថយខ្លួនឯងណាពួកអីផ្ទះនីមួយនីមួយតែងតែញ៉ាំរសជាតិរៀងខុសខុសគ្នាបន្តិចហ្នឹងហើយក្រោយមួយនាទីលើកចេញជាការរួចស្រេចខបានរួចរាល់ហើយត្រីខនេះផងដែរគឺជាត្រីខម្ទេសបើសិនជាអត់ចូលចិត្តម្ទេសគឺខដាក់ម្រេចទៅក៏បានដែរហើយម្ហូបនេះផងដែរគឺយើងញ៉ាំប្រចាំថ្ងៃជាមួយបាយគឺម្ហូបដែលងាយហើយស្រួលញ៉ាំបាយធៀបវាប្រៃឆ្ងាញ់នឹងហើយជួបសង្ឃឹមថាបងប្អូននឹងចូលចិត្តឃ្លីបវីដេអូនេះសូមអរគុណសូមជម្រាបលាជួបគ្នានៅឃ្លីបក្រោយទៀតបាយបាយ